បងប្អូនទទួលបានស្បៃល្អចំនួន 4 ម៉ែត្រ គុណ នឹង 21 ម៉ែត្រ ពេល កើត ចេញ ជា អាង គឺ សល់ 3 ម៉ែត្រ គុណ នឹង 20 ម៉ែត្រ ហើយ បងប្អូន បាន ជី ចំនួន 1 បេ ថ្នាំ ដង្កូវ ចំនួន 10 កញ្ចប់ ព្រម ទាំង ចាស់ សេវា ដឹក ជញ្ជូន ផង ដែរ ចំ ក្នុង ឈុត 57,000 រៀល នេះ គឺ បងប្អូន ទទួល បាន ការ ប្រមូល ផល នៅ ក្នុង រយៈ ពេល 1 ខែ ស្មើ នឹង 300 គីឡូ ត្រឡប់ មក វិញ សម្រាប់ បងប្អូន ធ្វើ អាជីវកម្ម នៅ ក្នុង ឈុត នេះ វគ្គ ដំបូង ដែល បងប្អូន ចំណាយ ទាំង សម្ភារៈ ទាំង អស់ គឺ អស់ 57,000 ប៉ុន្តែ ក្នុង រយៈ ពេល 1 ខែ បងប្អូន បាន 300 គីឡូ លក់ បាន 300 ដុល្លារ ត្រឡប់ មក វិញ បើសិន ជា បងប្អូន ធ្វើ នៅ ក្នុង វគ្គ ទី 2 បងប្អូន ចំណាយ ត្រឹម តែ 40,000 រៀល តែ ប៉ុណ្ណោះ បងប្អូន ក៏ ទទួល បាន 300 ដុល្លារ ត្រឡប់ មក វិញ ដូច គ្នា អញ្ចឹង សម្រាប់ បងប្អូន ទាំង អស់ គ្នា ដែល ចង់ ធ្វើ អាជីវកម្ម ជាមួយ អា សូឡា នេះ បងប្អូន ត្រូវ ចេះ ប្រព័ន្ធ ផ្សព្វផ្សាយ គ្រប់ បែប យ៉ាង ទើប បងប្អូន លក់ ដាច់ បើសិន ជា បងប្អូន អត់ ចេះ ផ្សព្វផ្សាយ ទេ គឺ អត់ មាន ទី ផ្សារ មក ទិញ យើង ទេ មាន តែ យើង ប្រឹង លក់ ខ្លួន ឯង ឲ្យ កសិករ យក ទៅ ដាំ បន្ត ឬ ក៏ បងប្អូន ដែល មាន សត្វ ចិញ្ចឹម យក ទៅ ដាំ បន្ត បាន តែ បើសិន ជា បងប្អូន ដាំ បាន ហើយ ក្នុង 1 គីឡូ មាន តម្លៃ ត្រឹម តែ 100 រៀល បងប្អូន អាច លក់ ឲ្យ ជា ចំណី សត្វ ដែល គេ មាន មើន ទា នឹង លក់ ប៉ុន្មាន ក្បាល ដែរ ឲ្យ តែ បងប្អូន ចំណេញ ព្រោះ ថា ចក សូឡា នេះ លូត លឿស លឿន ណាស់ ចឹង សម្រាប់ បងប្អូន ទាំង អស់ គ្នា ដែល តែង តែ សួរ សំណួរ មក កាន់ ខ្ញុំ ថា តើ មាន ទី ផ្សារ ដែរ ឬ ទេ ខ្ញុំ សូម បង្ហាញ បងប្អូន ទាំង អស់ គ្នា ថា មាន អាស្រ័យ ទៅ លើ ខ្លួន យើង ជា អ្នក ធ្វើ ទី ផ្សារ ព្រោះ ថា ចក អា សូឡា នេះ គឺ ជា តម្រូវ ការ គ្រប់ សត្វ បែប យ៉ាង មាន ន័យ ថា សត្វ គ្រប់ បែប យ៉ាង គឺ ត្រូវ ការ ស៊ី អា សូឡា តែ ដោយ សារ តែ បងប្អូន យើង មិន ស្គាល់ អញ្ចឹង ហើយ បាន ជា យើង នាំ គ្នា ចាស់ អត់ បាន ដាំ ចក នេះ អញ្ចឹង ចាប់ ពី ពេល នេះ ទៅ សូម បងប្អូន ទាំង អស់ គ្នា នាំ គ្នា ដាំ ចក អា សូឡា ដើម្បី កាត់ បន្ថយ ចំណាយ ទៅ លើ ចំណី សម្រាប់ ក៏ ដូច ជា ធ្វើ ឲ្យ សត្វ របស់ បងប្អូន មាន សុខភាព ល្អ ផង ដែរ សម្រាប់ ព័ត៌មាន លម្អិត សូម បងប្អូន ខល ទំនាក់ ទំនង មក កាន់ នាង ខ្ញុំ ឬ ក៏ ឆាត ចូល ក្នុង page នាង ខ្ញុំ ហើយ ក៏ សូម អធិស្ឋាន និង អភ័យ ទោស សម្រាប់ ការ យឺត យ៉ាវ ក្នុង ការ ឆ្លើយ តប ឬ ក៏ ការ លើក ទូរស័ព្ទ នាង ខ្ញុំ នឹង ត្រឡប់ ខល ទៅ បងប្អូន វិញ ឬ ក៏ ចូល ឆាត បន្ត រហូត ដល់ អស់ ចំនួន កំណត់ សូមអរគុណសូមជម្រាបលា